Ok, chia đậm 4 dươngចូលទៅកម្មវិធី Photoshop vàយើងបើកកម្មវិធីនេះសិនហើយយើងចូលទៅលើពាក្យថា File ដើម្បីស្វែងរករូបភាពហើយយើងចូលទៅពាក្យ Open បាទហើយយើងយករូបភាពណាដែលយើងត្រូវកាត់ដើម្បីដូរផ្ទៃ background ផ្លាស់ប្ដូរផ្ទៃ background អូខេខ្ញុំយករូបភាពស្អាតស្អាតម្នាក់នេះអូខេមេខ្ញុំគេខ្ញុំយករូបភាពគាត់ដើម្បីកាត់ background ខាងក្រោយដូរមក background ថ្មីអូខេអញ្ចឹងបន្ទាប់មកដើម្បីផ្លាស់ប្ដូរ background ណាខ្ញុំជ្រើសរើសខ្ញុំរករូបភាពថ្មីចូល file open ទៅដែរអូខេខ្ញុំយករូបផ្សេងវិញអូខេខ្ញុំយករូបផ្ទះនេះវិញអញ្ចឹងដើម្បីដូរ background ខាងក្រោយមកផ្ទះនេះវិញបានវាមានវិធីសាស្ត្រច្រើនដើម្បីផ្លាស់ប្ដូរ background ទីមួយយើងអាច select រូបភាពហ្នឹងហើយចាប់ទីរូបភាពដូរមក background ខាងនេះបាទទី2យើងបាទ select យករូបភាពទាំងអស់បាទ select យករូបភាពទាំងអស់ហើយយើងចូលទៅកន្លែង move នេះបាទអូសទាំងរូបភាពហ្នឹងទៅដាក់លើតែម្ដងបាទដាក់ទៅលើហើយបាទយើងទាញវាឲ្យធំតិចមក enter មកបាទហើយយើងចាប់ផ្ដើមដោះនេះចេញសិនដោះចេញហើយយើង zoom បាទ zoom រូបភាពឲ្យធំដើម្បីស្រួលកាត់ដូរផ្ទៃ background បានចុចកន្លែងនេះជា zoom បាទ zoom ចេញ zoom ចូលនេះណាហើយនេះជាបូកនេះមានន័យថា zoom ឲ្យធំបាទអញ្ចឹងខ្ញុំនឹងកាត់លើរូបភាពតែម្ដងខ្ញុំយក tool មួយឈ្មោះថា quick selection បាទ quick selection នេះវិញលឿនបាទខ្ញុំអូសទៅលើរូបណាដែលត្រូវបានខ្ញុំចង់បានវានឹងចាប់ឲ្យប៉ុណ្ណឹងបាទចាំអ្នកខ្លះខ្ញុំបន្ថែមខ្ញុំសូម zoom វាធំបន្តិចដើម្បីស្រួលកាត់ខ្ញុំលើដល់ចំណុចណាដែលខ្ញុំ zoom កាត់ select ហើយលើក្បាលអីខ្ញុំដកតាមហ្នឹងនេះលើហើយខ្ញុំដកវិញដកដើម្បីដកចេញដាក់ចូលវិញណាលើទៀតនេះទៅហើយអូខេចំណុចនេះខ្វះខ្ញុំដាក់សញ្ញាបូកនេះដើម្បីបន្ថែមបាទអូខេដៃនេះអត់ទាន់កាត់ទេអញ្ចឹងខ្ញុំចូលដកនេះដើម្បីកាត់ផ្ទៃខាងក្រោយចេញដែរមើលថាវាចូលលើហើយខ្ញុំតាមស្នាដើម្បីចូលវិញវាចូលវិញអូខេនៅណាទៀតដៃនេះបាទដៃនេះខ្ញុំសាស្ត្រដកលើដកចេញពេកបាទទាញរូបភាពនេះដូរផ្ទៃ background ដោយសារតែខ្ញុំ select រូបភាពនេះនៅខាងលើ background ហើយខ្ញុំគ្រាន់តែចូលទៅលើពាក្យ selection បាទចូលពាក្យ inverse នេះបាទពាក្យ inverse នេះហើយខ្ញុំនឹង delete ហើយខ្ញុំប្រាប់ delete ឃើញទេ delete គឺវាលុបអ្វីដែលខ្ញុំមិនបាន select វាអញ្ចឹងវាទៅជា select ខាង background ហ្នឹងលុប background ចេញអូខេអញ្ចឹងខ្ញុំដឹងបាន background ថ្មីអញ្ចឹងខ្ញុំ zoom វាចេញវាមកតូចវិញអូខេខ្ញុំដោះ select ចេញបាទនេះរួចជាការស្រេចអញ្ចឹងខ្ញុំគិតថារូបឯងធំណា background ធំយើងគឹងកាត់តយើងចូលពាក្យនេះក្រប tool នេះយើងចូលចង់ប៉ុណ្ណាយើងចង់នេះយើងទាញមកនេះសញ្ញាហ្នឹងទាញមកចង់បានទៅណាយើងកាត់ប៉ុណ្ណឹងបាទយើងអាចចូលចេញចូលតាមហ្នឹងយើង enter មកបាទ